ថាឥឡូវទៅធ្វើការមិនទៅខ្ញុំគាត់ទេប្រាប់ថាមិញបាទហើយដល់ពេលគាត់ចាប់ថាថ្ងៃទី1ម៉ោង7ហ្នឹងមកមកចាក់ហ្នឹងមកគាត់ទៅបានគេចុះមកយកហើយចុះចូលធ្វើការហ្នឹងចាក់ហ្នឹងហើយអ្នកដើរចូលទៅហុយមិនបានអូនតេតើគាត់លេងបានគាត់យកមិនបានមកឲ្យសម្បត្តិគេយកទៅអូនមកសកាត់នេះគឺក្នុងន័យអីដែរក្នុងន័យយ៉ាងបានអីវិញគាត់ចង់តាមពីដឹងទីស្នងយ៉ាងបានលុយដែរអូនបងទៅឲ្យអូនវិញណាបាទចង់ឲ្យបាទអូនបង្ហាញយកថតទៅសម្បត្តិគេឬក៏អាជ្ញាធរពាក់ព័ន្ធបានទៅយកថតទៅឲ្យប្រាំងហើយបាទម្ដងទៀតមកឲ្យគាត់ច្បាស់ឲ្យបងបាទបាទបង្ហាញទីបងហើយគាត់មានតាវិក័យបាត់បងលុយទៀតទេប្រិយមន្តទេតិកជននេះបាទខ្ញុំជួយទៀតនេះជួយការគាត់មួយហ្នឹងអានេះមកនេះការនេះការនេះហ្នឹងហ្នឹងនេះក្រដាស់ពីរអ្នកហ្នឹងមែនអូនបាទពីរអ្នកហើយម្នាក់ទៀតគឺម្នាក់ហ្នឹងទៀតអត់ចេញមុខទេបងមេខាងខំហ្មងចាចាម្នាក់ពាក់អាវខ្មៅឈ្មោះអីអ្នកនេះគឺជំនួយការកាប់គេជំនួយការហ្នឹងហើយពាក់អាវខ្មៅគឺឈ្មោះលុនឈ្មោះលុនហើយម្នាក់ស្រីពាក់អាវស្រីនេះខ្ញុំស្គាល់ឈ្មោះទេអត់ទេហើយកន្លែងនេះកន្លែងគេទទួលលុយកន្លែងគេទទួលលុយពួកខ្ញុំនៅចំណុចណាកន្លែងទទួលលុយនៅបរិយុថោនទៅឧត្តមបាទអូចុះដល់ទីលើងអញ្ចឹងគ្នារបស់អូនប្រហែលជា200នាក់បានបង់លុយក្នុងចំនួនទឹកប្រាក់ប្រហែល50ម្នាក់50ដុល្លារគេបាទថាសន្យាថាបានធ្វើការក្នុងរោងចក្រឈ្មោះអីដែលថាឲ្យចូលវិនសុនតែខាងតំណាងរោងចក្រវិនសុននឹងបានបដិសេធដែរយ៉ាងណាអត់មានក្នុងរោងចក្រទេបាទហើយគេនឹងក៏មានចាត់ធានការបដិងទៅសមត្ថភាពដូចគ្នាអូខាងតំណាងបាទគេនឹងឲ្យមានចាត់ធានការបដិងដូចគ្នាបាទនិយាយថាដំបូងវិញបានស្គាល់គាត់នឹងគេទៅតាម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 មុខរោងចក្របងដាក់ផ្លាកដល់ពេលយើងឃើញហ្នឹងគាត់តែតាមលេខទូរស័ព្ទគាត់ទៅតាមតែលេខទូរស័ព្ទគេជួយគាត់ទៅបានមកមកដល់ប្រកាសដៃលុយដល់ដៃលុយមានតាមពេល50រៀល70ណាស់រឿងគុំលុយនេះឯងមានអ្នកខ្លះមានរបស់ជាប់ខ្លួនយកបោះដើម្បីយកលុយមកជួយឲ្យគេដើម្បីបម្រើការងារហើយអ្នកខ្លះជួយជំនួយគេក៏ឲ្យម៉ែទៅចងការលុយគេអញ្ចឹងណាហើយឪពុកម្ដាយនៅស្រុកមិនខំតែបានកូនបានចូលធ្វើការណាគេច្រើនអូនមកពីខាងណាវិញតែខាតតែពីខេត្តណាចឹងខេត្តអស់ឡើងចឹងខេត្តវិញហើយគេនឹងមកចូលនៅបរិយាយអស់លុយច្រើនតែហើយរកពេលការងារអញ្ចឹងទៀតដល់ប្រើញោមហើយមានអ្នកខ្លាំងដាក់ពីប្រយងចាក់ចាំមកចូលធ្វើការនៅចាក់នឹងទៀតស្រុកស្រុកឡើងបានវិញមិនតិចបាទបាទទៅទីចាក់ចាក់ឡើងងងងងទៅលើដែរបាទទៅសការតែចាំអរគុណបាទឲ្យក្រុមជួបទៅមិនទៅបាទបាទបាទជួយឲ្យគាត់អ្នកថាតាមតាមបាទបងឡើងគាត់ថាទៅកឡាបាត់នោមទាំងបាទប្រិមមបាទសូមជម្រាបអនដែរបាទនេះគឺជាករណីបាទគឺគាត់មានកាត់ក្បាលខាងមតិនៅបងប្អូនបាទជាបរិយ័នគាត់បានចាញ់បោកមីខ្សលបាទចាញ់បោកមីខ្សលសពឬសូគាត់ថាគឺប្រហែល200អ្នកណោះបាទប្រិមមបាទ200អ្នកណោះហើយគឺបាទ200អ្នកណោះដល់ពេលដល់ថ្ងៃបាទគឺថាគណនីគាត់ចូលធ្វើការចូលធ្វើការដល់ពេលទៅដល់ពេលស្រាប់ដល់ថ្ងៃក៏បានបាទកន្លែងគឺបានបាត់ទ្វារតែម្ដងបាទមានគាត់មាន200អ្នកបាទទៅបានគេមកលុយជាទៅអស់ហើយក្នុងកម្មកង
ាង200បាទសូមគុណច្រើនមែនទែនប្រិយមិត្តពួកការរកការតាមដានទស្សនាបកការ live ផ្ទាល់របស់ក្រុមការងារយើងខ្ញុំមិនដែរបានសូមបញ្ជាក់បាទនេះគឺជាខេតការករណីដែលប្រជាពលរដ្ឋក៏បានចាញ់បោកមេខ្យល់ផងដែរប្រិយមិត្តឥឡូវគឺគាត់កំពុងមេរោគបាទគឺធ្វើការងាររោងចក្រធ្វើការងាររោងចក្របាទបាទអរគុណច្រើនមែនទែនប្រិយមិត្តរកការតាមដានទស្សនាការ live ផ្ទាល់របស់ក្រុមការងារ Postu Media យើងខ្ញុំមិនដែរគឺគណៈពេលថ្មីខ្ញុំបាទវិស្នាបាទតំណាងឲ្យអង្គភាព Postu Media សូមអរគុណច្រើននិងសូមជូនពរប្រិយមិត្តទាំងអស់ឲ្យជួបតែសុខភាពល្អតំណាងល្អទាំងអស់គ្នាផងដែរបាទអរគុណច្រើនប្រិយមិត្តសូមបញ្ចប់ការ live បាទត្រឹមតែប៉ុណ្ណេះបាទអរគុណ